បាទជម្រាបសួរពុកម៉ែបងប្អូនតោះគ្នាបាទដែលមកកាន់ឆាណែលបាទកម្ពុជាបាទថ្ងៃនេះខ្ញុំបាទមានវីដេអូថ្មីមួយទៀតហើយបាទមកចែកជូនពុកម៉ែបងប្អូនទស្សនាបាទហើយនេះគឺជាវីដេអូដែលបាទខ្ញុំបានថតបាទនៅវាលស្រែបាទជាមួយនឹងបងបងបាទគឺអង្គុយនៅវាលស្រែម្ដងនេះបដូរបរិយាកាសមកខាងវាលស្រែម្ដងបាទពុកម៉ែបងប្អូនបាទហើយទស្សនភាពនេះគឺខ្ញុំបានថតនៅខាងជាជីនៃក្រុងសេរីសុភ័ណ្ឌយើងបាទហើយខាងនេះគឺនៅកន្លែងហួសកន្លែងកដុលដែលកន្លែងទឹកបាទបងប្អូនខ្លះក៏បានស្គាល់បងប្អូនខ្លះក៏អត់ស្គាល់ដែរបាទហើយនេះគឺវាស្រែមើលទៅធំរងល្វើយបាទគឺពុកម៉ែបងប្អូនយើងគឺបានប្រមូលផលហើយសល់តែជ្រះបាទហើយជ្រះខ្លះក៏ពុកម៉ែបងប្អូនយើងគឺប្រមូលដោយអត្រាហើយក៏បានដុតវាលបាទឃើញទេបងប្អូនបានឃើញដុតវាលបាទគឺកំពុងតែដុតវាលឆេះដែរបាទហើយបន្ទាប់ពីដុតវាលក៏មានពុកម៉ែបងប្អូនយើងក៏បានបាទភ្ជួរទៅបាទដាក់សារទី2ផងដែរបាទហើយនេះគឺជាទស្សនវិជ្ជាដែលខ្ញុំបានថតជុំវិញបាទវិញទៅមកហើយបងបងមកខ្ញុំបានចិត្តបានមកថតជាមួយខ្ញុំបាទបាទហើយវីដេអូនេះគឺមានតែប៉ុណ្ណឹងឯងបាទវីដេអូគឺខ្ញុំថតបានតិចហ៎បាទនៅថ្ងៃហ្នឹងបាទដោយសារអាកាសធាតុអត់សមណយផងមានភ្លៀងធ្លាក់អីផងបាទដូច្នេះខ្ញុំថតបានតិចបាទហើយវីដេអូនេះផងដែរបាទបើសិនបាទពុកម៉ែបងប្អូនបាទពេញចិត្តសូមជួយចុចប៊ូតុង Subscribe បាទហើយខ្ញុំនឹងធ្វើវីដេអូថ្មីថ្មីបន្ថែមទៀតដើម្បីចែកជូនពុកម៉ែបងប្អូនទស្សនាបាទសូមអរគុណបាទរីករាយទៅតទៅបាទ